ไม่ทะเลบานตามพืชออกแง่เข้มรัสไรมนหนึ่งลูกอภิบาลสกบันทีไรคิมฟินนองตรีเชียตรีเชียอย่างนั้นชนะสเตนอัปรบอยังขยมบรรทออทัวร์การลบอัดโปรเมนีGMS Ultra ជាអ្នកឯកទេសព្យាបាលរបញ្ហាសុខភាពបរិសុទ្ធតើលោកអ្នកដឹងទេការញ៉ាំ GMS Ultra មួយកញ្ចប់តូចអាចទទួលបាននូវអត្ថប្រយោជន៍អ្វីខ្លះ GMS Ultra គឺជាប្រភេទអាហារកោសិកាអាចជួយទៅបំពេញគ្រប់ផ្នែកនៃសរីរាង្គដែលខ្វះខាតឬបាត់បង់ប្រឆាំងភាពចាស់បំបាត់រោគស្នាមជ្រួញជ្រួញចាស់ជាងវ័យជួយសម្រួលបញ្ហារលាកសរសៃបង្ការការពុកឆ្អឹងកាត់បន្ថយ stress ឈឺក្បាលប្រកាំងប្រឆាំងបញ្ហាមហារីកលើឈាមលើជាតិស្ករទឹកនោមប្រៃសម្រួលដល់បញ្ហារលាកសាច់ដុំបង្ការសាច់ដុំការពារជំងឺផ្ដាសាយអាការៈហឺតពុលអាហារនិងរាគក្អួតអ្វីដែលកាន់តែពិសេសនោះសម្រាប់បងប្អូនដែលមានបញ្ហាទឹកនោមផ្អែមនោមញ៉ាំខ្សោយក្រលៀនខ្សោយបដងអាចប្រើប្រតិផល GMS Ultra និង Probiotic ទាំងពីរមុខនេះលាយបញ្ចូលគ្នាដើម្បីទទួលបាននូវប្រសិទ្ធភាពលឿននិងមិនប៉ះពាល់ដល់សុខភាពបន្ថែមពីនេះក្រុមផលិតផលរបស់យើងខ្ញុំគឺសុទ្ធសឹងតែមានអាជ្ញាប័ណ្ណ 100% ឆ្លងកាត់ពីក្រសួងសុខាភិបាលបានត្រឹមត្រូវធានាទាំងគុណភាពនិងប្រសិទ្ធភាពខ្ពស់សម្រាប់ព័ត៌មានលម្អិតនៅក្នុងការប្រើប្រាស់លោកអ្នកអាចធ្វើការតំណែងទំនងមកកាន់បាទយើងឃើញថាមហាជនភាគច្រើនគាត់សិតសឹងតែបានដឹងទៅហើយពីកេរ្តិ៍ឈ្មោះដ៏ល្បីល្បាញរបស់អភិបាលស្រុកវ័យក្មេងលោកឃីមហ្វីណង់តាមរយៈសមត្ថភាពនៃការដឹកនាំប្រកបដោយភាពច្នៃប្រឌិតខ្ពស់ធ្វើឲ្យមូលដ្ឋានស្រុកបន្ទាយស្រីកាន់តែមានឈ្មោះបោះសម្លេងកាន់តែខ្លាំងឡើងនិងកាន់តែទាក់ទាញភ្ញៀវទេសចរនៅប៉ុន្មានឆ្នាំចុងក្រោយនេះផងដែរដោយឡែកកាលពីពេលកន្លងទៅនេះអ្នកប្រាស្រ័យបណ្ដាញសង្គមមានការចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីតារាចម្រៀងអុកញ៉ាខេមរៈសិរីមន្តបានបង្ហោះនៅរូបភាពពីសញ្ញាជាមួយនឹងអភិបាលស្រុកបន្ទាយស្រីដែលកំពុងតែមានឈ្មោះរូបនេះជាមួយនឹងរូបភាពអង្គុយគៀកកិតស្និទ្ធស្នាលគ្នាជាខ្លាំងនោះកំពូលតារាចម្រៀងត្រនំហងមាសអុកញ៉ាខេមរៈសិរីមន្តបានអះអាងឲ្យដឹងថារវាងលោកនិងអភិបាលស្រុកវ័យក្មេងឃីមហ្វីណង់គឺជាមិត្តសម្លាញ់នឹងគ្នាជិត20ឆ្នាំមកហើយតែដោយហេតុជាប់រវល់ភារកិច្ចរៀងរៀងខ្លួនទើបមិនដែលមានឱកាសបានជួបគ្នាទាល់តែសោះទោះបីជាយ៉ាងណាចិត្តនៅតែនឹករលឹកដល់គ្នាជានិច្ចផងដែរលោកអង្ញាខេមរៈស្រីមុនក៏បាននិយាយថាជាមួយនឹងមិត្តជិត20ឆ្នាំតែមិនសូវបានជួបគ្នាព្រោះរវល់រៀងរៀងខ្លួនតែចិត្តវិញនឹករលឹកគ្នាខ្លាំងណាស់លោកអភិបាលមិត្តរបស់ខ្ញុំម្នាក់នេះចំណេះដឹងក៏ខ្ពង់ខ្ពស់សិលធម៌ក៏ល្អទៀតពិបាកនឹងរោគបានណាស់តាមរយៈសំណេរបានទម្លាយនៅអថកម្បាំងនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះកន្លងមកអ្នកទាំងពីរមិនដែលបង្ហោះឬក៏បង្ហាញពីមិត្តភាពចំពោះគ្នានោះឡើយគូបញ្ជាក់ផងថាលោកឃីមហ្វីណង់ជាមិត្តស្និទ្ធស្នាលរបស់តារាចម្រៀងលោកខេមរៈសិរីមន្តគឺជាអភិបាលស្រុកមួយរូបដែលកំពុងតែមានកេរ្តិ៍ឈ្មោះល្បីល្បាញតាមរយៈកិច្ចការងារសង្គមនានានិងការបំពេញភារកិច្ចបំរើប្រជាពលរដ្ឋនៅមូលដ្ឋានស្រុកបន្ទាយស្រីខេត្តសៀមរាបលោកជាអ្នកដឹកនាំវ័យក្មេងប្រកបដោយសមត្ថភាពគណិតឆ្នៃប្រឌិតនិងទទួលបានការសាទរពីប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសគឺពលរដ្ឋដែលរស់នៅស្រុកបន្ទាយស្រីខេត្តសៀមរាបនេះតែម្ដងបាទយើងមនឹកស្មានថាអ្នកទាំងពីរគឺជាមិត្តសម្លាញ់នឹងគ្នារយៈពេល20ឆ្នាំទៅហើយបាទជាង20ឆ្នាំទៅហើយតែអ្វីដែលសំខាន់គឺពួកគាត់ទាំងពីរអ្នករវល់រៀងខ្លួនហើយក៏មិនបានបង្ហោះឬក៏ផុសពីតំណែងតំណងរបស់ខ្លួនដែរធំតែពេលនេះទេដែលបង្ហាញពីតំណែងតំណងរបស់គាត់គឺជាមិត្តសម្លាញ់នឹងគ្នាតាំងពីយូរណាស់មកហើយបាទបាទយើងឃើញថាការរាប់អានមិត្តភ័ក្តិបានយូរវែងចេះគឺមិនងាយស្រួលទេបាទអ្នកខ្លះគាត់រាប់អានបានមួយរយៈអញ្ចឹងក៏បែកបាក់គ្នាលែងស្គាល់គ្នាលែងរាប់រកគ្នាអញ្ចឹងណាក៏ប៉ុន្តែនៅពេលដែលយើងរាប់អានបានមិត្តដ៏ល្អម្នាក់រាប់ឆ្នាំចេះគឺជាមិត្តភ័ក្តិដ៏ល្អមែនទែនដែលយើងអាចនិយាយថាមិត្តភ័ក្តិពាន់ឆ្នាំរយឆ្នាំរបស់យើងណាបាទបានជឹងព័ត៌មានដែលយើងខ្ញុំបានលើកឡើងក៏សូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា